ទីគ្រប់សក្ការៈហើយម្ដងលោកជំទាវលោកលោកស្រីនិងអ្នកកញ្ញាដែលកំពុងតាមដានស្ដាប់នៅការផ្សាយរបស់វិទ្យុការជួយទាំងអស់ជាទីគ្រប់និងជាទីមេត្រីទូព្រះបង្គំខ្ញុំបកអរណាខ្ញុំបាទមានសង្ឃឹមយ៉ាងមុតមាំថាព្រះធរានុធរៈរបស់ព្រះអង្គឯកឧត្តមលោកជំទាវលោកលោកស្រីនិងកញ្ញាប្រកបជានឹងទទួលបាននូវចំណេះដឹងបន្ថែមទៀតអំពីវប្បធម៌ខ្មែរយើងនៅពេលនេះនាទីមរតកវប្បធម៌ខ្មែរសូមស្លេះតែប៉ុណ្ណេះសិនសូមនិមន្តយាងនិងគោរពអញ្ជើញរងចាំព្រះសម្ដាប់និងស្ដាប់វគ្គបន្តនៅពេលក្រោយទៀតតាមពេលវេលា